ការផ្ដល់ឲ្យគឺជាអំពើដែលប្រកបទៅដោយអនុភាពអាចនាំយកប្រាក់ហូរចូលមករកអ្នកកាន់តែច្រើនព្រោះនៅពេលដែលអ្នកកាន់តែឲ្យប្រៀបបានដូចជាអ្នកកំពុងតែប្រាប់ថាខ្ញុំមានច្រើនណាស់ហេតុនេះទើបមិនមែនជារឿងចម្លែកទេកាលបើអ្នកមានបំផុតនៅលើពិភពលោកគឺជាអ្នកដែលមានចិត្តបុណ្យបំផុតនោះពួកគេបានផ្ដល់ប្រាក់ឲ្យច្រើនយ៉ាងមហាសាលហើយនៅខណៈដែលគេបានផ្ដល់ឲ្យនោះចក្រវាលក៏បានបើកទ្វារចំហឲ្យប្រាក់ហូរចូលមកកាន់ពួកគេក្នុងចំនួនច្រើនដងជាងប្រាក់ដែលពួកគេបានផ្ដល់ឲ្យនោះច្រើនដងទៅទៀតដែលនេះគឺជាដំណើរស្របទៅតាមច្បាប់នៃការស្រូបទាននេះឯងបើអ្នកមានគំនិតថាខ្ញុំគ្មានប្រាក់សម្រាប់យកទៅចែកចាយឲ្យអ្នកណាទេនេះហើយឃើញទេហេតុអ្វីទើបអ្នកពុំមានប្រាក់គ្រប់គ្រាន់ដូច្នេះបើអ្នកគិតថាខ្លួនគ្មានប្រាក់សម្រាប់ចែកចាយឲ្យនរណាម្នាក់បានទេចូលចាប់ផ្ដើមឲ្យទៅហើយក្នុងកំឡុងពេលដែលអ្នកបង្ហាញអំពីជំនឿចិត្តទៅលើការឲ្យនេះច្បាប់នៃការស្រូបទានក៏នឹងត្រូវទៅឲ្យអ្វីៗដល់អ្នកដើម្បីអ្នកអាចផ្ដល់ឲ្យទៅវិញកាន់តែច្រើនថែមទៀតតែអ្នកត្រូវតែបែងចែកឲ្យដាច់អំពីចំណុចខុសគ្នាដ៏សំខាន់រវាងការផ្ដល់ឲ្យនិងការលះបង់ការផ្ដល់ឲ្យដោយចិត្តបរិសុទ្ធធ្វើឲ្យអ្នកមានអារម្មណ៍មោទនៈនៅក្នុងចិត្តចំណែកការលះបង់ពុំបានធ្វើឲ្យអ្នកមានអារម្មណ៍បែបនោះទេសូមកុំយល់ច្រឡំរវាងការផ្ដល់ឲ្យនិងការលះបង់ទាំងពីរបែបនេះនៅមួយចំហៀងមេឃម្នាក់មួយបញ្ជូនរលកសញ្ញាអំពីភាពសម្បូរបែបឯមួយទៀតបញ្ជូនសញ្ញាអំពីការខ្វះខាតម្យ៉ាងផ្ដល់អារម្មណ៍ល្អឯម្យ៉ាងទៀតផ្ដល់អារម្មណ៍មិនល្អការលះបង់នឹងនាំទៅរកការមិនពេញចិត្តចំណែកការផ្ដល់ឲ្យយ៉ាងសុទ្ធចិត្តគឺជាទង្វើដែលធ្វើឲ្យនាំឲ្យកើតមានក្តីមោទនៈសោមនស្សហើយច្បាប់នៃការស្រូបទានក៏នឹងចាប់យករលកសញ្ញានេះនាំយកអ្វីដែលបង្កក្តីសោមនស្សរីករាយមកផ្ដល់ឲ្យអ្នកថែមទៀតអ្នកអាចដឹងបានអំពីភាពខុសគ្នានៅក្នុងប្រការនេះខ្ញុំឃើញមនុស្សជាច្រើនដែលមានមាសប្រាក់សន្ធឹកសន្ធាប់ហើយតែសម្ព័ន្ធភាពនៅក្នុងក្រុមគ្រួសារបែរជាធ្លាក់ចុះទៅវិញនេះពុំមែនហៅថារុងរឿងមโนរម្យនោះទេបើសិនបើជាអ្នកខំរកតែប្រាក់អ្នកអាចមានភាពស្ដុកស្ដំតែនេះក៏ពុំតាន់ធានាថាអ្នកនឹងមានសេចក្តីសុខមโนរម្យនៅឡើយទេខ្ញុំពុំមែនចង់និយាយថាប្រាក់មិនផ្ដល់សេចក្តីសុខនោះទេតែប្រាក់ក៏ពុំមែនជាកត្តាតែមួយគត់សម្រាប់ផ្ដល់សេចក្តីសុខនោះដែរម្យ៉ាងវិញទៀតខ្ញុំក៏បានជួបនឹងមនុស្សជាច្រើនដែលជឿទៅលើផ្លូវចិត្តប៉ុន្តែបែរជាត្រូវលំបាកលំបិននិងឈឺចាប់ជាប្រចាំនេះក៏ពុំមែនដែរក្តីសុខសាន្តមโนរម្យរបស់មនុស្សគឺត្រូវតែមានព្រមគ្នាទាំងផ្នែកទ្រព្យសម្បត្តិនិងផ្លូវចិត្តបើរូបអ្នកត្រូវបានគេបណ្ដុះគំនិតតាំងពីក្មេងមកឲ្យជឿថាភាពមានបាននេះគ្មានជាប់តាក់ទងអ្វីជាមួយនឹងផ្លូវចិត្តទេឬថាឲ្យតែមានលុយគឺមានអ្វីទាំងអស់ខ្ញុំសូមណែនាំឲ្យអ្នកទៅអានសភៅឈុតមហាសិទ្ធិនៃគម្ពីរប៊ីមដែលទៅសេទៅដោយ Catherine Ponter នៅក្នុងសភៅឈុតនេះអ្នកនឹងឃើញថាអាប់រ៉ាហាំអ៊ីសាក់យ៉ាកុប Q Hesmoles និងព្រះយេស៊ូវមិនមែនគ្រាន់តែបង្រៀនពីការស្វែងរកទ្រព្យធនតែប៉ុណ្ណោះទេប៉ុន្តែគឺជាមហាសិទ្ធិដែលប្រើជីវិតយ៉ាងសុខសាន្តមโนរម្យដែលសំបីតែមហាសិទ្ធិជាច្រើននៅក្នុងសម័យនេះក៏នៅតែមិនទាន់នឹកស្មានដល់ផងដែរអ្នកគឺជាអ្នកបន្តវេនរបស់ព្រះជាម្ចាស់អ្នកមានសិទ្ធិតាំងពីកំណើតនៅក្នុងការធ្វើជាម្ចាស់ថ្កុំថ្កើងរុងរឿងអ្នកមានកូនសោសម្រាប់ការចាក់ឆ្ពោះទៅរកក្តីថ្កុំថ្កើងរុងរឿងបន្តិចម្ដងលើគ្រប់ផ្នែកទាំងអស់នៃជីវិតតាមដែលខ្លួននឹកទៅដល់អ្នកគួរតែទទួលនៅអ្វីល្អដែលខ្លួនត្រូវការចក្រវាលនឹងប្រគល់អ្វីល្អគ្រប់យ៉ាងដែលអ្នកចង់បានមកឲ្យអ្នកប៉ុន្តែអ្នកត្រូវហៅរករបស់ទាំងអស់នោះឲ្យចូលមកកាន់ជីវិតរបស់ខ្លួនដែរពេលនេះអ្នកបានដឹងអំពីអាថ៌កំបាំងនេះហើយអ្នកមានកូនសោនៅក្នុងឯរួចទៅហើយកូនសោនេះគឺអារម្មណ៍នៃការគិតរបស់អ្នកដែលអ្នកកាន់វាជាប់ជារៀងរហូតមកនេះឯងមនុស្សជាច្រើននៅក្នុងវប្បធម៌លោកខាងលិចខំតស៊ូស្វែងរកភាពជោគជ័យពួកគេចង់បានផ្ទះល្អការងារខ្ពង់ខ្ពស់
ពួកគេចង់បានទ្រព្យសម្បត្តិខាងក្រៅខ្លួនសពគ្រប់បែបយ៉ាងតែលទ្ធផលនៃការស្រាវជ្រាវបានបង្ហាញថាការបានធ្វើជាម្ចាស់កម្មសិទ្ធិទៅលើវត្ថុក្រៅខ្លួនទាំងអស់នេះមិនអាចធានាបានថាគេនឹងបានវាដោយពិតប្រាកដនោះទេគឺសេចក្តីសុខនេះឯងហេតុនេះការដែលយើងខំទៅស្វែងរកទ្រព្យសម្បត្តិខាងក្រៅខ្លួនទាំងអស់នោះគឺមកពីយើងយល់ថារបស់ទាំងអស់នោះវាផ្ដល់ក្តីសុខប៉ុន្តែនោះគ្រាន់តែជាវិធីនៃការគិតទុកមុនតែប៉ុណ្ណោះតាមពិតអ្នកត្រូវតែប្រកាន់ជំហរអំពីសេចក្តីសុខពីខាងក្នុងមកវិញភាពស្ងប់សុខពីខាងក្នុងនិមិត្តរូបពីខាងក្នុងជាមុនទើបអ្វីខាងក្រៅទាំងឡាយអាចកើតមានបានអ្វីគ្រប់យ៉ាងដែលអ្នកត្រូវការគឺជាភារកិច្ចរបស់អ្នកលោកខាងក្រៅគឺជាលោកនៃផ្លែផ្កាដែលកកើតឡើងដោយអារម្មណ៍នឹកគិតរបស់អ្នកចូលកែតម្រូវវិធីគិតនិងរលកសញ្ញារបស់អ្នកឲ្យទៅជាសេចក្តីសុខផ្សព្វផ្សាយអារម្មណ៍សោមនស្សរីករាយពីខាងក្នុងបញ្ចេញទៅឲ្យចក្រវាលឲ្យបានពេញទំហឹងនោះអ្នកពិតជាអាចរកឃើញឋានសួគ៌នៅលើឋានលោកីយ៍នេះបានយ៉ាងពិតប្រាកដ